របៀបធ្វើវីដេអូលក្ខណៈអានីមេគឺបងប្អូនឃើញថាសរសើរមែនទែនរូបខាងឆ្វេងនេះគឺខ្ញុំមិនទាន់ធ្វើទេហើយរូបខាងស្ដាំនេះគឺខ្ញុំធ្វើរួចអញ្ចឹងវាគឺស្អាតប្លែកម្យ៉ាងម្នាក់ហើយនៅក្នុងវីដេអូនេះគឺខ្ញុំបង្ហាញពីរបៀបនៃការធ្វើគឺយើងធ្វើនៅលើទូរស័ព្ទដៃគឺស្រួលមែនទែនហើយកម្មវិធីនេះគឺ free អត់អស់លុយទេអញ្ចឹងស្រាប់ពុកម៉ែបងប្អូនគាត់ចង់ធ្វើលក្ខណៈវីដេអូអានីមេគឺមានថាយើងអាចផុសចូល Facebook ឬក៏ TikTok អីមើលទៅមានភាពទាក់ទាញដូចវីដេអូមួយហ្នឹងគឺវីដេអូហ្នឹងគឺខ្ញុំដោនពី TikTok ទេហើយខ្ញុំនឹងធ្វើវីដេអូហ្នឹងចេញជាប្រភេទអានីមេនេះអានីមេគឺបងប្អូនឃើញនេះពណ៌នៅខាងក្រោយនឹងឃើញតែវាចាប់ជាមួយនឹងប្លង់គឺសាច់មនុស្សអីគឺវាស្អាតប្លែកមែនទែនអញ្ចឹងវីដេអូថ្ងៃនេះគឺខ្ញុំនឹងបរៀនពុកម៉ែបងប្អូនធ្វើតែម្ដងជួយបងប្អូនដែលមិនទាន់មានកម្មវិធីហ្នឹងគឺអាចចូលទៅដោនជាមួយនឹងកម្មវិធីមួយនៅក្នុង Play Store មួយហើយបងប្អូនវាឈ្មោះមកនៅកន្លែងនេះគឺបងប្អូនវាថា Vita មក V I T A អូខេបងប្អូនវាថា Vita មកហើយបងប្អូនធ្វើការ search កន្លែងនេះគឺបើក internet សិនហើយកម្មវិធីនេះគឺ free ទេតែពេលដែលយើងធ្វើការgenerate video ឬក៏រូបភាពលក្ខណៈថា anime អញ្ចឹងបងប្អូនអត់ត្រូវការប្រើអ៊ីនធឺណិតទេគឺវា free មែនទែនអញ្ចឹងប៉ុន្តែវាទាមទារនឹងការ export ចេញបន្តិចរៀងយូរបន្តិចមិនដល់1នាទីទេតាមប្រភេទកម្លាំងម៉ាស៊ីនពុកម៉ែបងប្អូនអញ្ចឹងឡាយនេះគឺបងប្អូនតឡើងរួចហើយបងប្អូនចូល new project មកអូខេពេលដែលពុកម៉ែបងប្អូនបានចូល new project ហើយវានឹងនាំឲ្យពុកម៉ែបងប្អូនចូលជាមួយនឹងផ្ទាំងនៅវីដេអូឬក៏រូបភាពដែលបងប្អូនចង់ធ្វើលក្ខណៈអានីមេអញ្ចឹងឥឡូវនេះគឺខ្ញុំយកជាមួយនឹងវីដេអូដែលខ្ញុំចង់បង្ហាញគឺវីដេអូទាញពី TikTok នេះគឺវីដេអូគ្រាន់តែជា sample មួយចែកពុកម៉ែបងប្អូនទេវាអត់ទាន់គ្រប់ជ្រុងជ្រោយក្នុងការបំលែងជាប្រភេទអានីមេទេអញ្ចឹងឥឡូវនេះគឺបងប្អូនចុចលើផ្ទាំងវីដេអូនឹងមួយមកហើយបងប្អូន scroll ទៅយកពាក្យមួយថា AI នេះបងប្អូន AI ខ្លាញ់ខ្ញុំគុំវងមកហើយបងប្អូនយកជាមួយនឹងអារូបខាងឆ្វេងគេបងអស់នេះចឹងអារូបខាងឆ្វេងនេះគឺវាមាន style រំនឹងគឺវាប្លែកតាក់ទងជាមួយនឹងសាច់មនុស្សអីវាបំលែងបានស្អាតជាងប្រភេទខាងស្ដាំប្រមាណទៀតក៏ប៉ុន្តែខ្លាញ់នេះគឺវាឲ្យជំរឹះច្រើនតែតែអាខាងឆ្វេងនេះគឺបងប្អូនយកខាងឆ្វេងទៅគឺវាស្អាតវាស៊ីជាមួយនឹងសាច់មនុស្សនិងសាច់អាវចឹងមើលទៅវាមានភាពតាក់ទាញក្រោយពីពុកម៉ែបងប្អូនបានសម្លេចចឹងហើយគឺយើងដូចជាអស់ហើយយើងចុចទៅពាក្យថា export មកក៏ប៉ុន្តែគឺកម្មវិធីនេះគឺស្ដៀងជាមួយនឹង CapCut ដែលវា generate ដែលលក្ខណៈថា anime នេះគឺវាស្អាតមែនទែនដែលបងប្អូនអាចផុសរូបខ្លួនឯងក៏បានឬក៏ផុសវីដេអូចេញទៅដាក់ក្នុង TikTok ក៏បានដើម្បីបាន like បាន view ច្រើនអីចឹងនេះគឺជាលទ្ធផលដែលយើងធ្វើការ anime រួចហើយវីដេអូនេះគឺខុសពីវីដេអូដើមទាំងស្រុងមើលទៅវាស្អាតប្លែកម្យ៉ាងដែរបងប្អូនហើយវីដេអូនេះគឺមានតែប៉ុណ្្នឹងចែកជូនបងប្អូន